នាព្រឹកថ្ងៃសុក្រទី8ខែឧសភាឆ្នាំ2026ឯកឧត្តមអ្នកដាំសនេមាសសវនអគ្គនាយកអគ្គនាយកដ្ឋានយុទ្ធសេវានិងជាប្រធានគណៈកម្មការដោះស្រាយគោលនយោបាយយោធិនប្រភេទ2និងសោធននិវត្តន៍ក្រសួងការពារជាតិអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំផ្សព្វផ្សាយគោលការណ៍ស្តីពីការដាក់យោធិនឲ្យចូលនិវត្តន៍និងផ្ទេរយោធិនប្រភេទ2ទៅក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាឆ្នាំ2026ដល់2027ក្នុងនោះក៏មានការអញ្ជើញចូលរួមពីតំណាងបណ្ដាកងឯកភាពជំនាញពាក់ព័ន្ធមួយចំនួនចំណោះឲ្យក្រសួងការពារជាតិអគ្គបញ្ជាការដ្ឋាននិងបញ្ជាការដ្ឋានកងទ័ពជើងគោកជើងទឹកនិងអាកាសនៅសាលប្រជុំទីស្តីការក្រសួងការពារជាតិយោងតាមប្រសាសន៍ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គនាយកនិងយោងតាមប្រសាសន៍ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គនាយកអំពីវឌ្ឍនភាពការងារចំពោះការផ្ទេរយោធិនសោធននិវត្តន៍ទៅទទួលគោលរបបបន្តនៅក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាកន្លងមកសម្រាប់បានជោគជ័យលើផែនការប្រកបដោយចីរភាពទាំងនេះស្ដែងឲ្យឃើញនៃការខិតខំប្រឹងប្រែងនិងយកចិត្តទុកដាក់អំពីសំណាក់ថ្នាក់ដឹកនាំនិងកងឯកភាពជំនាញពាក់ព័ន្ធលើកិច្ចការងារនេះផងដែរបន្ថែមពីលើនេះឯកឧត្តមបានផ្សព្វផ្សាយនៅសភាពការថ្មីថ្មីនិងគោលការណ៍កំណែទម្រង់ស៊ីជម្រៅឲ្យមានប្រសិទ្ធភាពខ្ពស់សម្រាប់ឆ្នាំ2026 2027ពិសេសបន្តធ្វើជាក់ស្ដែងនៅផែនការឲ្យបានល្អប្រសើរដែលថ្នាក់លើសម្រាប់ប្រគល់ជូននិងបង្កលក្ខណៈងាយស្រួលលើកទឹកចិត្តដល់មុខសញ្ញាដែលត្រូវអនុវត្តដោយស្របទៅតាមនីតិវិធីច្បាប់ដែលបានកំណត់នៅក្នុងកិច្ចប្រជុំនេះដែរឯកឧត្តមនាយឧត្តមសេនីយ៍មាសវណ្ណបានធ្វើការកោតសរសើរនិងវាតម្លៃខ្ពស់ក្នុងកិច្ចខិតខំប្រឹងប្រែងអនុវត្តគ្រប់បណ្ដាអង្គភាពជំនាញពាក់ព័ន្ធទាំងអស់កន្លងមកបានយកចិត្តទុកដាក់បំពេញភារកិច្ចបានយ៉ាងល្អប្រកបដោយការទទួលខុសត្រូវខ្ពស់ពិសេសបានចូលរួមអនុវត្តតាមផែនការកំណែទម្រង់របស់កងយោធពលខេមរៈភូមិន្ទដែលកំពុងដំណើរការនាពេលបច្ចុប្បន្ននេះឯកឧត្តមបានបន្តទៀតថាសមិទ្ធផលការងារទាំងអស់នេះស្ដែងឲ្យឃើញនៅកិច្ចខិតខំប្រឹងប្រែងប្រកបដោយពលិកម្មនិងការបដិញ្ញាចិត្តខ្ពស់របស់ថ្នាក់ដឹកនាំនៃក្រសួងការពារជាតិគ្រប់លំដាប់ថ្នាក់ស្របតាមអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលក្នុងការកែតម្រង់លើវិស័យការពារជាតិនិងលើកកម្ពស់ជីវភាពរបស់យោធិនក្រោយពេលផ្ដាច់ចេញពីក្របខ័ណ្ឌនៃកងយោធពលខេមរៈភូមិន្ទនេះទៅឲ្យមានភាពរីកចម្រើនល្អប្រសើរបន្ថែមទៀត។